គឺជាលេលៀបខ្លួនវាយឆ្នៃគ្រូតាខលច្រើនគឺខ្ញុំឯងនេះសិលាមានពាក់នេះចំហាយសល់ចំហាយពីសំអាងការថ្ងៃនេះគឺទៅថតសំអាងការសំអាងការមយូរ៉ាគូដែលជាសំអាងការរបស់ខ្ញុំដែលខ្ញុំបានបើករយៈពេល5 6ឆ្នាំហើយតោះចាចាំគឺជាលេលៀបខ្លួនវាយឆ្នៃគ្រូតាខលច្រើនរបស់ឡាកម៉ូចឹងសម្រាប់លេនេះវិញគឺជាប្រភេទលេបំពន់ហាក់ចឹងសម្រាប់អង្គុមីរបស់មនណាដែលគាត់មានស្បែកខ្មៅស្អាតអត់សោភ្លឺខ្លាមករលងគឺអាចប្រើប្រាស់ជាមួយនឹងលេលៀបខ្លួននេះបានហើយទោះបីជាបងបងមានស្បែកកោសិកាចាស់ចាស់ច្រើនស្អាតខ្លាំងមែនតើហើយស្បែកស្ងួតឬមានដៃជើងរោមច្រើនគឺអាចប្រើប្រាស់ជាមួយនឹងលេនេះបានដែរដូចថាលេនេះគឺអត់មានជាប់នៅលើកូរ៉ូមស្អិតនៅលើកូរ៉ូមស្អិតទៅលើខ្លួនចាមានក្លិនស្អុយដែលធ្វើឲ្យមានក្លិនខ្លួនឡើងធ្វើឲ្យស្បែកស្ដើងឡើងតែសៃក្រហមឆាប់អាឡែស៊ីអីទាំងអស់ចាចឹងសម្រាប់លេនេះវិញគឺម៉ាកប៉ុងមាននៅ500 ms ស្មើនឹងកន្លះគីឡូគឺតម្លៃពេញ35ដុល្លារចុះនៅសល់28ដុល្លារគ្រីដឹកជញ្ជូនចុះសម្រាប់អំពូមីណារីគាត់ចង់បានគឺអាចឆាតចូលភេទនឹងកំពុងតម្លៃផ្ទាល់នេះបានចា Just wrap lane វិញគឺចាប់ពីយូរ12ឆ្នាំឡើងទៅគឺអាចប្រើប្រាស់បានចុះទៅបីជានឹងស្បែកស្ងួតខាងប៉ុណ្ណាក៏ដោយគឺអាចប្រើប្រាស់បានដែរដោយសារតែជាប្រភេទលេបំពន់ចាំបានថាគឺស្បែកស្ងួតឬស្បែកដែលមានកោសិកាចាស់ច្រាស់ចាស់ច្រើនក៏អាចលាបទៅចូលស្បែកដែរយេទៅគឺមានស្អិតបតាលើស្បែកអីក៏លាបទៅអត់ចូលអីទាំងអស់ចាយេទៅគឺលាបទៅចូល 100% តែម្ដងចាហើយគឺធ្វើឲ្យស្បែកមានសំណើមហើយក្លោចាញ់ចាំងខ្លាំងមែនតើហ៎កូនអាហាកូនទាំងអស់គ្នាណាចាចង់ស្រាប់ហើយលេខព្រោះនេះវិញគឺតម្លៃពេញ35ដុល្លារចុះនៅ28ដុល្លារព្រីដឹកជញ្ជូន25ខែក្រុងចឹងស្រាប់អង្គមីងណាដែលគាត់ចង់បានជាមួយនឹងប្រតិផលតែកម្មមួយណាគឺអាចឆាតចូលភេទដែលនៅកំពុងតម្លៃតនេះបានចាចឹងលេខនេះគឺមានផលប៉ះពាល់ទៅដល់ស្បែកទេគឺមានជួយស្បែកហ៎អាចមិនចាយមកហៅកូនរហូតតាចង់ឲ្យហៅមិនចង់ឲ្យម៉ាក់ហៅមិននៅខោអូនយំធ្លាក់ view អស់លេងហ្មងចាំលើឲ្យម៉ាក់ហៅមិនអូយហៀទឹកមាត់មកតាមមាត់ហេដងស្រែអញ្ចឹងលហើយពោះហត់មកគូនេះមិញមកមុខឡាយពោះវាមកទៅមើលមិញសងផ្លែលហើយពោះអស់ឡើយម៉ាក់ឥឡូវម៉ាក់អត់ហើយតាម៉ាក់ម៉ាក់អើខ្ញុំកូនមុនយើងទីនេះខ្ញុំកូន16 17ឆ្នាំហើយយើងទៅកូន5ឆ្នាំតាបងម៉ាក់មិនហៅកូនហៅម៉េចមិញក៏កូនម៉ាក់មិញសុងក៏កូនម៉ាក់ចៃឈីងក៏កូនម៉ាក់មកអីកូនម៉ាក់បងអូនស្រែមិញសុំមួយសិនចំលៀសចាញ់ចំលៀសមួយទៀតសិនមកចំលៀសមួយសិនឥឡូវចំលៀសពីរហើយបាទចាចឹងសម្រាប់លេលើខ្លួននេះវិញគឺជាដូចខ្ញុំនិយាយតែដែរចឹងគឺជាប្រភេទលេបំពន់ចឹងគឺមានធ្វើឲ្យប៉ះពាល់ទៅដល់ស្បែកអីទេចឹងគឺបើសិនជាបងបងណាដែលគាត់មានស្បែកខ្មៅស្អាតលាបលេណាទៅក៏អត់ចោលហើយក៏បោះស្មែកស្បែកសម្បូរទៅដោយកោសិកាចាស់ចាស់គឺអាចប្រើប្រាស់លេនេះបានដោយសារតែនៅពេលដែលយើងលាងស្បែកសពភ្លឺថ្លាទៅគឺយើងល្បីថាគឺមានភាពស្អាតស្អាតខ្លាំងមែនតើចាស់ហើយណាមួយក៏យើងបានថែរក្សាស្បែកឲ្យនៅវ័យក្មេងល្អហើយក៏ថែរក្សាស្បែកឲ្យមានសំណើមកុំឲ្យស្ងួតបែកស្កាឬឡើងអាចរុញលើ
ស្បែកអីចឹងទៅអញ្ចឹងដូចដៃខ្ញុំអញ្ចឹងគឺដៃខ្ញុំគឺមានរោមច្រើនប៉ុន្តែគឺអំពុមីងអាចមើលបានតែគឺខ្ញុំលាបតែបន្តិចគឺចូលស្បែកអស់តែម្ដងចា៎ចានេះគឺចូលស្បែកអស់តែម្ដងហើយមើលទៅឃើញស្បែកខ្ញុំមានសំណើមហើយក្លោទៀតចាអញ្ចឹងខ្ញុំជឿជាក់ថាបងបងណាដែលគាត់អត់មានពេលវេលាដែលច្នៃពេលវេលាលាបឡេអីច្រើនក៏ខ្ជិលនិយាយទៅខ្ញុំជឿជាក់ថាបងបងគឺគាត់ចង់បានស្បែកស្អាតស្បែកសអញ្ចឹងមែនប៉ុន្តែគឺគាត់ខ្ជិលលាបចាគឺលាបទៅអត់ងាយចូលលាបទៅហត់លាបទៅតឹងស្បែកមែនតើហើយនៅអត់ស្អប់ទៀតប៉ុន្តែសម្រាប់ឡេលាបខ្លួនវ៉ៃឈ្នាងគ្រូតាខលចិនមួយគឺលាបទៅឆាប់ចូលស្បែកខ្លាំងមែនតើនិយាយទៅដូចដុសខ្លួនបន្តិចហើយដុសខ្លួនបន្តិចចឹងនិយាយទៅគឺច្នៃពេលវេលាតិចខ្លាំងមែនតើហើយអត់ពិបាកក្នុងការលាបទេគឺងាយស្រួលលាបខ្លាំងមែនតើចាអញ្ចឹងសម្រាប់ឡេនេះវិញគឺតម្លៃពេញ35ដុល្លារចូលនៅ28ដុល្លារពីដឹកជញ្ជូន25ខែក្រុងដូចគ្នាចាតែតើគឺមានខ្លាំងក៏អោខ្លាំងមែនតើគឺអំពុំមេងបងមកអត់ចាំបាច់ព្រួយបារម្ភរឿងក្លិនមួយតែសម្រាប់ក្លិនមួយគឺខ្ញុំតានា 100% ថាក៏អោភេទជាប់ក្លិនបានយូរខ្លាំងមែនតើបើសិនជាអត់ពេញចិត្តជាមួយនឹងក្លិនគឺអាចដូរយកលុយវិញបានដូចថាខ្ញុំតានា 100% ថាបងបងណារីគាត់តែងតែប្រើប្រាស់ឡេណាពីមុនមកគឺខ្ញុំអត់ដឹងទេប៉ុន្តែសម្រាប់ឡេនេះមួយគឺក៏អោខ្លាំងមែនតើចាគឺក៏អោភេទគឺជាប្រភេទឡេបំពង់ទេចឹងធ្វើឲ្យស្បែកមានសំណើមស្បែកថែរក្សាស្បែកបានល្អហើយសភ្លឺថ្លាហើយមានក្លិនក៏អោទៀតចាចឹងនេះវិញគឺជាស្លេជួងមកឡាកម៉ូសម្រាប់ស្លេជួងមកឡាកម៉ូនេះវិញគឺផ្សំឡើងពីស្លឹកខ្ជិលក្រាញ់ទឹកដែលគេបានរកឃើញថាស្លឹកខ្ជិលក្រាញ់ទឹកនេះគឺព្យាបាលបញ្ហាមុខមុនបានល្អខ្លាំងមែនតើមិនថាអំពូមីងឬបងបងណាតិកក៏មានបញ្ហាមុខមុនមុនកប់មុនខ្ទុំមុនរោមុនអាលីអីទាំងអស់ចារោជួមអាលែកស៊ីមុខឡើងសរសៃក្រហមឬក៏ចង់សម្អាតជាមួយទលីដីហ្នឹងជាតិពុលពីលើមុខបានស្អាតអស់ចាញ់ហ៎ទៅចាញ់ដែរញ៉ាំជួមណៃសងបើចង់កុំបងចាំបងចាំសម្រាប់ scrap មកប្រអប់តម្លៃពេញ30ចុះនៅសល25ព្រីដឹកជញ្ជូនបងឈីឆាត់ប្រយសួស្តីអូនចាមីងសុងមីងសុងកាត់អីណ៎អំពូមីងសួរមីងសុងកាត់អីគុនឆ្លើយមើលមីងសុងកាត់អីមីងសុងចង់ লাই ដាក់មុខម្នាក់ឯងមីងសុងទីសុំអាក់សួរហ៎បើកូនមកចូលអត់សុបាយចិត្តតែកុំមកមកអីកោសឈីងកូនកូនអត់មានសិតមកបជាប្រាក់ម៉ាក់ថាអត់ឲ្យហើយចិញ្ចឹមកូននេះយល់អត់ចិញ្ចឹមកូនម៉ាក់ហេមីងកូនម៉ាក់ហេមីងកូនម៉ាក់ម៉ាក់ប្រាប់កូននៅតាមមិញហ្នឹងកូនយល់នៅដល់ចង់ឡាយអត់ហ៎ហើយតូនអត់ចិត្តមានជិះមកកូនមកដែរឲ្យមកហៅមកកូនឲ្យហៅមិនបានដល់ស្គាល់ស្គាល់
ทำไมไม่จำไล่ให้จำยี่ขี้ติดแล้วยิงไล่ซะนึกตามหมาอุ่นด้าม้าไอ้อมบูมินสบายจัดมีซองโกมะเปย์ม้าบุกเอาไล่ก้มจิ้งแถวโอเคเอาจิ้งปีไล่ผมเตะตีโจลายเราไปโจลายจังอ่ะเธอจะรักเขาสะอาดจังติงมีซองลุ่ยเตะใหม่ลวกลวกเจ้าสมานทำแบบข้าวหมกสาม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 ไอ้มันก็ลุได้ไอ้มีคนพนมกลมลุได้ลุกนี่อยู่ลุเต้สามจะเปียยบ้านสามแถมมันลุกคนเดียวโอ้ยใหญ่เลยไอ้แฟนสาวสาวนั่งอ่ะโอ้ยเป็นยังไงที่เนี่ยใหญ่ใจติงงอใจติงงอลุเต้ใหญ่เลี้ยงตาบอกมันลุตรายสามแผลมันชื่อถ้าองค์ภูมิมีลุยเต็งเตยังเหรอที่มันมันใหญ่เลงนึกออกบอกสามสักมันองค์ภูมิมีลุยเต็งจึงสามแผลมันมีอะไรมาใหญ่เลงเตยังเหรอแต่สามแผลมันละคล้ายนะมีไหนก็เต็งเตมีไหนมีลุยเต็งเตจังมันใหญ่เลงยังยังเหรอเนี่ยข้างไหนน้องเสื้อแบะหลังโบราณหลังสะอาดในมุกหลังจูบได้มาเทิมมุกหลังกันเยอะแม่ฮาคนแม่ฮาคนของฮาตาฮาตาตัวเต้ตัวเต้แม่ฮาคนแม่ฮาโอ้ยคนซองคนซองโอ้ยคนเปิ้ลตัดมีกำลังไม่เหนื่อยคนจอยมาเอาสังคมเหมือนบางคนหนึ่งยิ่งใหญ่ด่านั้นคนจอยมาเอาสังคมเหมือนกันแม่จะตัวใหญ่ฮดใหญ่แค่ไหนนะแม่จะตัวใหญ่ใหญ่แค่ไหนคนจอยจะมาชื่อจ้าชื่อจ้าชื่อจ้าหวงอะไรโอเคชื่อจ้าอะไรซ้ำเปลี่ยนอ๋อได้ไหมอ๋อได้ชื่อจ้าต้องลืมอะไรยิ้มซ้ำบ้างจ้ะแค่แล้วออนมาซ้ำไหมออนตามลวงมะเหืองเปี่ยนลังแค่แล้วออนมาเธอจังเวนเนี่ยออนทำมะซ้ำไหมแล้วบอมโอ้เลยมีซองทานยิ้มซ้ำไหมเอาเปี่ยนชื่อจ้าก็จะแล้วยิ้มชมเยอะใหญ่คนจ้ามะชมเยอะใหญ่อาจารย์มากับบ้านจังมะจังก้นหัวไม้บ้านใดถ้าก้นคอยงวยมะแม่เนี่ยคอยงวยเปี่ยนคอยตัวมันทานเหมือนจองโกมาช่วยผู้ร้ายมาผู้ร้ายไปน้ำมาเคยหมั่นใหญ่เปี่ยนนั่งเหรอจังหมั่นชมใหญ่นั่งกันนะโอเคจังคนจองไอ้หมั่นใหญ่เปี่ยนไอ้เปี่ยนท้าสไลน์เมงส่งย่าใบจ้าฮะฮะจะไหนใบจ้าเลยนะใบจ้าเลยมันบลักถึงไม้นะเตี้ยใช่ไหมเอากระลาต้องจะเจนอย่างไม้นะฮะเตะในดูไม้เหมือนส่งตัด
ta? Bạch nhám ấy. Bạch mục lai ấy. Nên thưa bài mình xong đi mà. Cho ôm clean này hả? Mình mà hộp vậy. Sngao, nhám sngao. Sngao con chơi chật à? Chơi xin lại, chơi xin lại. Nâng ấy là bơ, con chơi chật đấy. Nè, đua tắc xả ló cho mùi là bơ, mới chơi chật bơ. Nè. Gương tính ạ. Mạng xa à, tỏ, còn dịp lật phòng. Chàng chàng này kia chơi xử lấy chung mô là của mô đặc phương mong phí. Sợp chị cái đánh tắc chàng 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 ông phụ mình nà để có mình bạch hà một môn mà thay. Môn có mình đi tung môn rô môn ở lễ môn đăng quân là cái đôi chà rô bạch hà. Ở đạng nơi xa mạng như ស្បែកមុខខ្មៅស្អាតសម្បូរទៅដោយកោសិកាចាស់ចាស់គឺអង្គភូមិអាយប្រាប្រាប់បានជាមួយនឹងស្លេជុកមុខនេះចាស់គឺមាន60សម្រាប់អាយប្រាប់ប្រាប់បានរយៈពេល2ខែហើយបើសិនជាអង្គភូមិមានបញ្ហាមុខមុនច្រើនខ្លាំងមែនតើចាស់គឺរឿងមុខខ្លាំងខ្លាំងមែនតើគឺប្រាប្រាស់មួយថ្ងៃទៅពីប្រាប្រាស់មួយថ្ងៃពីរដងបានចាស់ចុះសម្រាប់ស្លេជុកមុខនេះវិញគឺទោះបីជាអង្គភូមិមានបញ្ហាមុនមានបញ្ហារលអីក៏ដោយប៉ុន្តែគឺអាចប្រើប្រាស់បានសម្រាប់សម្អាតមុខដែរនៅជិតពុកឬមុខបានស្អាតល្អចាអញ្ចឹងនៅពេលដែលអង្គភូមិប្រើប្រាស់ skin care ទៅក៏ចូលទៅតាមដែរហើយបើសិនជាអង្គភូមិប្រើប្រាស់ skin care មានតម្លៃថ្លៃប៉ុន្តែក៏ដោយប៉ុន្តែបើសិនជាអត់បានស្អាតមុខទៅដែរហើយនៅជិតពុកឬមុខបានស្អាតអញ្ចឹងអាចចូលចិត្តដែរចាអញ្ចឹងសម្រាប់ស្លេជុំមុខនេះគឺមកប្រងតម្លៃពេញ35ចុះដល់30ឬដល់ជាងជុំចាសម្រាប់អង្គភូមិអ្នកក៏ចង់បានជាមួយផលិតផលកម្មមួយណាគឺអាចឆាតចូលពេលដែលខ្ញុំកំពុងតម្លៃផ្ទាល់នេះបានมาเอายิงจากอันตรายน้องปิ้งน้องใหญ่เร็วเอาอย่าสูงอยู่เองចាអញ្ចឹងនេះគឺជាថ្នាំបំបត្តិជាប់អាស៊ីរបស់ឡាកម៉ូដែលធ្វើឡើងពីផ្លែឈើអាសៃបេរីហើយផ្លែឈើមួយនេះក៏ជាផ្លែឈើដែលមានគុណភាពខ្ពស់ហើយក៏មានក៏ជាផ្លែឈើកម្រមួយដែលដែលសារផ្លែឈើនេះគឺមាននៅក្នុងប្រេង Amazon ចា៎និយាយទៅគឺផ្លែឈើដែលធ្វើថ្នាំអាស៊ីនេះមកគឺបានមកពីប្រេង Amazon ចា៎អាសៃបេរីចា៎អាសៃបេរីចា៎អញ្ចឹងសម្រាប់ថ្នាំនេះវិញគឺអំពុមីណារីគាត់មានបញ្ហាមុខជាប់អាចរោយឡើងសរសៃក្រហមចា៎ហើយចង់ការពារសុខភាពពីជំងឺទឹកនោមផ្អែមហារីចង់បណ្ដោះសក់ចង់ធ្វើឲ្យស្បែកភ្លឺល្អចាស្បែកមុខភ្លឺស្បែកខ្លួនភ្លឺដែរចាគឺអាចប្រើប្រាស់ជាមួយនឹងថ្នាំនេះបានហើយបើសិនជាអពុមីមានបញ្ហាគេងអត់សូវលក់ឬក៏បញ្ហាឬក៏ចង់សម្រកក្លោក៏អាចប្រើប្រាស់ជាមួយនឹងថ្នាំនេះបានដែរចាអញ្ចឹងសម្រាប់ថ្នាំនេះគឺផ្ដល់អត្ថប្រយោជន៍ទៅដល់អពុមីបានច្រើនខាងមិនដែរហើយក៏បើសិនជាអពុមីមានជំងឺប្រចាំកាយក៏អាចប្រើប្រាស់ថ្នាំនេះផងដែរហើយក៏មានផលប៉ះពាល់ទៅដល់ក្រពះដែរអញ្ចឹងគឺទឹកក្រពះលេបថ្នាំនេះលឿងក្រោយទៅវិញមកបាយចាអញ្ចឹងសម្រាប់ថ្នាំនេះគឺមកកំប៉ុងមាន30ក្រាមប្រើប្រាស់បានរយៈពេល1ខែថ្លៃពេញ35ដុល្លារចុះដល់30ដុល្លារ free ដឹកជញ្ជូន25ខែក្រុងចុះសម្រាប់អង្គភូមិណារីក៏ចង់បានជាមួយផលិតផលឡាកាមូនេះគឺអាចតម្លៃលេខទូរស័ព្ទគឺអាចឆាតចូលពេកដែលខ្ញុំកំពុងតឡាយខ្លួននេះបានចាហើយចាប់ពី15ដល់16ឆ្នាំឡើងទៅក៏អាចប្រើប្រាស់បានតែសារៈអំឆ្នាំនេះគឺផលិតឡើងពីផ្លែឈើចង្កេះគឺមានផលប៉ះពាល់អ្វីទាំងអស់យ៉ាងទៅគឺមានតែជួយដល់សុខភាពទេល្ពៅតែឥឡូវល្ពៅវាបែកអស់ហើយហើយស៊ីល្ពៅឆៅចិត្តល្ពៅឆៅអីបងល្ពៅឆៅអីពីដល់